ជំរាបសួរអ្នកគ្រូអ្នកមករួមថ្នាក់ទាំងអស់គ្នាខ្ញុំបាទឈ្មោះឋានថាវិជាសារៀនថ្នាក់ទី3ក1នៃសាលាបឋមសិក្សាចំពោះថ្ងៃនេះខ្ញុំសូមបង្អាន ភាសាទី2 វិញ្ញាសាវិញ្ញាសាទី2រឿងកុមារណារិន លឺមក ណារិនរស់នៅតាមមាត់ទន្លេឪពុកណារិនបានបង្ហាត់ណារិនឲ្យចេះហែលទឹកតាំងពីក្មេងណារិនព្យាយាមហ្វឹកហាត់ហែលទឹកយ៉ាងស្ទាត់ជំនាញថ្ងៃមួយមានក្មេងមួយក្រុមកំពុងហូរកញ្ជ្រៀវលេងទឹកទន្លេក្រោយផ្ទះណារិនមួយសន្ទុះក្រោយមកស្រាប់តែឮសំឡេង ក្មេងៗស្រែកជួយផងមានអ្នកលង់ទឹកហើយឬភ្លាមណារិនឆក់ដណ្ដើមបាន ឆក់បាន ឆក់បានក្រមាស្ទុះវឹងទៅមាត់ទន្លេឃើញក្មេងម្នាក់កំពុងលិចអណ្ដែតលិចអណ្ដែតណារិន លូតចុះក្នុងទឹកហែលទៅចិត្តកុមារនោះរួចបោះក្រមាឲ្យតោងណារិនហែលអូសរហូតដល់ច្រាំងជ្រើបសង អ្នក ស្រង់ ស្រង់អ្នកលងទឹកឡើងគោកហើយ មានហើយពីណាមកមានហើយទេ អ្នក នៅ នៅទីនោះនាំគ្នាជួយសង្គ្រោះអ្នកលងទឹកអ្នកភូមិសរសើរណារិនគ្រប់គ្រប់គ្នាជំរាបលាអ្នកភូមិនៅមករួមអ្នកទាំងអស់គ្នា។